ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ជាទីមេត្រីខណៈនេះដែរខ្ញុំមានព័ត៌មានថ្មីមកទៀតហើយយើងមកជម្រាបជូនពុកម៉ែទស្សនានិងស្ដាប់កំសាន្តនិងមានចំណងជើងថាដំណឹងល្អតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុត្រូវការជ្រើសរើសកម្មករនិយោជិតចំនួន 2500 ទៅ10,000នាក់ចា៎ចាំមុននឹងចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសក្រែប្រគល់ដឹងឡើងនឹងសារម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាច្រើនទៀតផងដែរចា៎ចា៎នៅមុននេះបន្តិចនីថ្ងៃទី14ខែកញ្ញាឆ្នាំ2019គេប្រទេសឃើញឯកឧត្តមគួចចម្រើនអភិបាលខេត្តព្រះសីហនុបានបង្ហោះសារនៅដំណឹងល្អមួយដែលតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុត្រូវការជ្រើសរើសកម្មករនិយោជិតចំនួន 2500 ទៅ10,000នាក់ ក្នុងនោះឯកឧត្តមក៏បានបន្ថែមទៀតថាព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2019បានទៅទស្សនកិច្ចនៅតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុដោយក្នុងនេះលោកអគ្គនាយកតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុបានលើកឡើងថាចាប់ពីពេលនេះរហូតដល់ឆ្នាំ2019តំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុត្រូវការជ្រើសរើសកម្មករនិយោជិតចំនួន 2500ទៅ10,000នាក់ចា៎ចាសសូមប្រជាពលរដ្ឋដែលមានបំណងចង់ធ្វើការសូមទំនាក់ទំនងមកតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុផ្ទាល់ឬអាចទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ 096 3509096 ចា៎ចាសនិងលេខមួយខ្សែទៀត 088 479 6802 ចា៎ ជាអត្តបទខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា